ថ្ងៃនេះអ្នកគ្រូនិយាយរឿងមួយបងប្អូនម្នាក់ក៏បានទេមកអ្នកគ្រូពីរឿងអង្គរវត្តក៏ខឹងខ្លាំងណាស់ឥឡូវនេះឮថាគេបាននិយាយពាក្យមួយថាអង្គរវត្តនឹងមានព្រាយបិសាចហេតុអ្វីបានគេប្រើពាក្យហ្នឹងអ្នកគ្រូថាអង្គរវត្តមានព្រាយបិសាចគេឲ្យប្រជាពលរដ្ឋខ្មែរហ្នឹងចូលទេឥឡូវនេះហើយនិយាយនេះគឺបំផុសបំផុលឬក៏អ្វីមួយឬក៏យួនវាចង់បំផុសបំផុលអីចង់ឲ្យអ្នកគ្រូនឹងបកស្រាយអញ្ចឹងបើបងប្អូនទាំងអស់គ្នាចូលចិត្តជួយលើកមេដៃនឹងទ្រាំទ្រហើយបើចូលចិត្តស្ដាប់ជួយแชร์ណាអូខេចូលឆ្នាំក៏ចូលឆ្នាំទៅព្រោះអស់ពេលវេលាឥឡូវវាលេងរត់តានេះទៅមើលទៅឈប់មិនបានទេអ្នកគ្រូអូខេឥឡូវអ្នកគ្រូនឹងចាប់និយាយរឿងនេះហើយជួយแชร์ទាំងអស់គ្នាអញ្ចឹងហេតុអ្វីបានជាគេបំផុសបំផុលថានៅអង្គរវត្តមានខ្មោចពីដើមពីដើមឥឡូវយើងពីមុនពីមុនមានម្ដងណាពីមុនមានម្ដងអានឹងយកហើយមានម្ដងថារូបចិនម្នាក់ទៅថតនៅក្បែរអង្គរវត្តបែរដើមឈើក្រោយអង្គរវត្តហ្នឹងថតជាប់ខ្មោចហើយស្រាប់តែចិនហ្នឹងទៅស្រុកចិនវិញងាប់ជឿហេតុអ្ដែលឃើញមុខចិននឹងផងថាទៅស្រុកចិនវិញងាប់ឥឡូវជឿទេបងប្អូនបើបងប្អូនមិនជឿដាក់ថាណូមិនជឿទេអានឹងគឺជាអ្វីមួយដែលគេនិយាយបែបហ្នឹងអ្វីមួយដែលយួនវាធ្វើបែបហ្នឹងអ្វីមួយដែលអាខ្វាក់អូនសែនឲ្យយួនវាមានអំណាចនៅប្រទេសខ្មែរពីព្រោះយួនវាដឹងវាថាបើយ៉ាងម៉េចទៅវាចង់បានអង្គរវត្តវាឲ្យអង្គរវត្តសាបសូន្យហេតុអ្វីបានអ្នកគ្រូនិយាយចឹងអញ្ចឹងអ្នកគ្រូនឹងបកស្រាយស្ដាប់ទាំងអស់ពីចំណុចនេះចំណុចទី1ណាពីព្រោះវាចង់កាន់កាប់អង្គរវត្តអញ្ចឹងវាចង់ធ្វើជាមានអំណាចមុនដំបូងអាខ្វាក់វាជួលងំគ្នាជួលចុះឡើងអញ្ចឹងអាយួននេះវាចង់បានអង្គរវត្តដោយភ្នំស្រង់ដូចកោះស្រល់ហ្នឹងអាកន្លែងហ្នឹងអញ្ចឹងពេលហ្នឹងវាធ្វើបង្អល់ថាឥឡូវនេះអង្គរវត្តមានខ្មោចមានបិសាចអញ្ចឹងដល់ពេលឮដល់អន្តរជាតិខ្លះទៅគឺភ័យខ្លាចគេហ៊ានចូលយូរយូរទៅធ្វើឲ្យអង្គរវត្តហ្នឹងលែងមានអតិថិភ្ញៀវទេសចរលែងមានអីសំបីតែប្រជាពលរដ្ឋខ្មែរយើងក៏ភ័យខ្លាចក៏លែងហ៊ានចូលដល់យូរយូរទៅណាគេកាន់កាប់យូរយូរទៅគឺជាយួនអ្នកកាន់កាប់អញ្ចឹងយួនវាមោបដំទាំងអស់ពេលវាលមោបដំអស់ហើយនេះវាធ្វើអាចំណុចហ្នឹងនេះណាអាហ្នឹងហើយយូរយូរទៅអង្គរវត្តហ្នឹងគឺជារបស់វាអញ្ចឹងហើយបានវាចាប់ផ្ដើមថាមានព្រីបិសាចវាមិនអោយអ្នកគេជាទេចោអីចោអញ្ចឹងវាចាប់ផ្ដើមក្លុកឥឡូវវាចាប់ផ្ដើមក្លុករួចចូលឆ្នាំហើយវានឹងធ្វើបែបនោះទៀតពីព្រោះឥឡូវនេះអ្នកណាមានអំណាចសំបីតាអាហ៊ុនសែនអូទេហោះអ្នកគ្រូនិយាយទៀតសំបីតាអាខ្វាក់អ៊ុនសែនណាវានៅស្រុកខ្មែរអូខេវាជាអ្នកដឹកនាំហើយអញ្ចឹងសំបីតាវាក៏មិនហ៊ានជាមួយយូនដែរយូនវាចង់ឆ្លើយថាជាមានចេះមានចោះអញ្ចឹងវាឲ្យឆ្លើយថាឥឡូវនេះហើយធ្វើនិយាយទៅទៅចំណុចទី1ថាថាក្នុងអង្គរវត្តមានខ្មោចមានព្រាយអញ្ចឹងទៅដើម្បីអីដើម្បីឲ្យខ្មែរយើងភ័យខ្លាចមិនចូលអញ្ចឹងដើម្បីវាបង្អើទៅដល់អន្តរជាតិនោះទៀតអាកន្លែងហ្នឹងអញ្ចឹងហើយវាចាប់ដើមហើយបន្តិចទៀតវានឹងធ្វើជឿអ្នកគ្រូទៅឥឡូវនេះវាមានបច្ចេកទេសច្រើនណាស់វាមកទេណាអញ្ចឹងហើយវាធ្វើថតរូបអីអញ្ចឹងទៅវាមានគ្នាវាឧទាហរណ៍ណាវាឲ្យលុយអញ្ចឹងទៅវាធ្វើទៅថតក្រោមណាកន្លែងដើមឈើឬក្នុងប្រាសាទអង្គរវត្តកន្លែងណាស្ងាត់ស្ងាត់ទៅវាធ្វើថតរូបណាឧទាហរណ៍ណាវាធ្វើថតរូបថតរូបវាធ្វើដាក់ជាខ្មោចអីចឹងទៅវាធ្វើយកប្រហោះ Facebook ថាអូឥឡូវកន្លែងអូអង្គរវត្តមានខ្មោចមែននៅនេះវាធ្វើភ័យខ្លាចធ្វើអីចឹងអានឹងហើយវាធ្វើអាចចំណុចហ្នឹងដើម្បីអីវាធ្វើអាចចំណុចហ្នឹងដើម្បីការវាធ្វើអាចចំណុចហ្នឹងដើម្បីការផ្សព្វផ្សាយទៅដល់អង្គលឺទៅដល់អន្តរជាតិឬទៅដល់គ្រប់ប្រទេសដែលគេមកទស្សនាក្នុងអង្គរវត្តធ្វើឲ្យប្រទេសយើងធ្វើឲ្យអង្គរវត្តហ្នឹងសាបសូន្យសាបអលៀបលែងមានភ្ញៀវទេសចរលែងមានអ្នកណាយូរយូរទៅធ្វើឲ្យអង្គរវត្តមួយហ្នឹងបាត់មានលែងមានអ្វីទាំងអស់អញ្ចឹងយួនវាស្រួលយកដូចទីកោះស្រល់អញ្ចឹងអានឹងគឺជាការពិតណាអានឹងហើយដល់ពេលវាយកហើយវាចាប់ដើមលៀងកោវត្តស្អាតវាចាប់ដើមទំទំវាតបដៃវានឹងធ្វើចំណុចផ្សេងទៀតអានឹងហើយអានឹងយើងត្រូវយល់ឲ្យច្បាស់អ្វីដែលអ្នកគ្រូបង្ហាញផ្លូវនេះអញ្ចឹងឥឡូវអ្នកគ្រូនិយាយមួយទៀតចុះ
បាទបងប្អូនចូលចិត្តលន់ទ្រាំទ្រលើកមេដៃអូខេអ្វីអ្នកគ្រូនិយាយគឺជាការពិតនេះអ្នកគ្រូបង្ហាញផ្លូវទៅដល់យុវវ័យពុកម៉ែទាំងអស់គ្នាឲ្យមានការរីកិតនិងការយល់ដឹងឲ្យបានច្រើនណាឥឡូវយើងនិយាយពីចំណុច1យើងនិយាយពីចំណុចមីធីសវណ្ណថាមីធីសវណ្ណថាវាទៅប្រឡងនៅប្រទេសកូរ៉េឥឡូវអ្នកគ្រូនឹងបកស្រាយពីចំណុចនេះបើចូលចិត្តជួយដាក់អូខេជួយខមមិនឲ្យបានច្រើនដើម្បីលើកទ្រាំទ្រអ្នកគ្រូក៏អស់កម្លាំងហត់ណាស់នេះហត់តែបងប្អូនក៏សុំឲ្យមកនិយាយណាឥឡូវយើងនិយាយពីមីស៊ីសវណ្ណថាយើងនិយាយពីមីស៊ីសវណ្ណថាម្ដងណាហេតុអ្វីមនុស្សជាច្រើននៅស្រុកខ្មែរមិនខ្វះទេនារីស្អាតស្អាតមិនខ្វះទេអាចយកទៅប្រឡងបានល្អជីវិត 10% ដងទៀតហេតុអីបានគេមិនឲ្យជាប់គេឲ្យជាប់វាជាប់ទី3ឥឡូវអ្នកគ្រូសុំលើករឿងនេះមកពិភាក្សាឲ្យអ្នកទាំងអស់គ្នាពិភាក្សាឲ្យវិជ្ជាប្រវត្តិខ្មែរយើងទាំងអស់គ្នារិះគិតពិចារណាឲ្យបានយល់ដឹងឲ្យបានច្រើនណាឥឡូវយើងមើល2អ្នកមួយជា Queen យួនហើយជាទី2ក៏យួនហើយទី3គឺជាខ្មែរមីស៊ីសវណ្ណថាហេតុអ្វីបានគេយកមីស៊ីសវណ្ណថាទៅប្រឡងហើយគេឲ្យធ្វើស្វែងវត្តគេមិនឲ្យវាចោះឈ្មោះពីព្រោះយួនវាឆ្លាតណាស់វាធ្វើទាំងអស់នេះនយោបាយរបស់វាគឺវាចង់ឲ្យខ្មែរយើងរិះគន់ឲ្យបានច្រើនទៅមីស៊ីសវណ្ណថារិះគន់ខ្មែរគ្នាឯងវាយកនេះវាធ្វើឲ្យមើងងាយខ្មែរគ្នាឯងនោះទេអានេះគឺជាការពិតណាអានេះធ្វើយកចំណុចហ្នឹងវាធ្វើឲ្យម្លាយជាឆាកហើយចំណុចទី1ទៀតវាយកគ្នាវាយួនឥឡូវមើលមើលយួនជាប់ពី1ទី1ដល់ទី2ក៏យួនណាតែអត់មានកូរ៉េទេមើលច្បាស់មិនមែនអត់ក្រេស្អាតនោះទេមើលហ្នឹងពីរយួនទី3គឺមីស៊ីសវណ្ណថាអាហ្នឹងហើយដែលពួកយួនវាធ្វើអស់នេះដើម្បីវាឲ្យមើលងាយខ្មែររបស់យើងវាថាខ្មែររបស់យើងឃើញទេមានសមត្ថភាពมันបានជាប់ឆ្នាត្រាក់ហើយយកមនុស្សដែលធ្វើមុខធ្វើមាត់มันមានធម្មជាតិអាហ្នឹងគឺជាការប៉ុតអ្វីទាំងអស់នេះគេគ្រាន់តែយកវាការមួយប្រើការហើយចំណុចទី1គេយកមកឲ្យបន្តុកធ្វើអាចំណុចទៅធ្វើជា Queen ទីស្អីហ្នឹងខ្វះស្អីនារីមកកកោកហ្នឹងណានៅដីខ្មែរអីខ្វះស្អីអ្នកស្អាតមកកកោកហេតុអ្វីគេមិនឲ្យទៅប្រឡងគេមិនឲ្យជាប់ហេតុអីគេឲ្យជាប់មីស៊ីសវណ្ណថាមីស៊ីសវណ្ណថាដែលវាមានកូនមួយដែរនេះហ្នឹងអាចំណុចហ្នឹងគឺគេយួនវាឆ្លាតណាស់វាធ្វើអស់ហ្នឹងគឺនយោបាយវាធ្វើឲ្យខ្មែរយើងជេរគ្នាឯងធ្វើឲ្យខ្មែរយើងរិះគន់ធ្វើឲ្យខ្មែរយើងវាមើងងាយខ្មែរយើងអាហ្នឹងគឺឲ្យគិតទៅអាហ្នឹងគឺដោយសារអាខ្វាក់អូនសែនអាហ្នឹងអ្នកគ្រូនិយាយនេះគឺអ្នកគ្រូចង់ប្រៀបណាពីចំណុចអស់ហ្នឹងអាហ្នឹងហើយអានឹងដូចជាអង្គរវត្តអញ្ចឹងឃើញទេអង្គរវត្តវាមានសិទ្ធិរាល់ថ្ងៃវាមានអំណាចនៅកាន់កាប់នៅក្នុងអង្គរវត្តសំបីតាអាខ្វាក់អូនសែនជានាយករដ្ឋមន្ត្រីនេះវាហ៊ានជាមួយទេវាហ៊ានជាមួយយួនទេបើយួនឆ្លើយថាមិនគឺអញ្ចឹងឆ្លើយថាឆ្វេងឆ្វេងស្ដាំគឺស្ដាំតើពួកអាមន្ត្រីរាជការហ៊ានជាមួយទេវាមិនហ៊ានទេសំបីយួនថាឥឡូវក្នុងអង្គរវត្តមានបិសាចមានខ្មោចមិនចង់ឲ្យខ្មែរយើងអានឹងវាធ្វើអញ្ចឹងដើម្បីអីគឺដើម្បីមិនចង់ឲ្យខ្មែរយើងចូលទៅទេសនាចើនយូយូទៅឲ្យខ្មែរយើងរត់ទៅភ័យខ្លាចអញ្ចឹងហើយអន្តរជាតិរត់ទៅភ័យខ្លាចវានឹងចាប់ផ្ដើមសង្គ្រប់យកអង្គរវត្តហើយវានឹងចាប់ចែងធ្វើគ្រប់កន្លែងទាំងអស់សំបីតាតិចទៀតនឹងឲ្យកូនចៅវាធ្វើផ្ទះនៅក្នុងអង្គរបងផងអានឹងគឺជាការពិតអានឹងហើយអញ្ចឹងកូនខ្មែរទាំងអស់គ្នាក៏មានការតក់ស្លុតអ្វីអ្នកគ្រូបង្ហាញផ្លូវនេះគឺចំណុចមួយដែលពួកវាកំពុងតែលេងនយោបាយឆ្លាតបំផុតហើយវានឹងយកអាចចំណុចហ្នឹងហើយនឹងចំណុចទីសវណ្ណថាទាំងអស់បន្តិចទៀតរួចចូលឆ្នាំចាំមើលវាធ្វើយ៉ាងណាក៏លុកកុំឲ្យយើងគិតទៅដល់រឿងនយោបាយកុំឲ្យយើងគិតទៅដល់រឿងឯកឧត្តមកឹមសុខានិងគណៈបក្សប្រជាជាតិកុំឲ្យយើងនឹងជួយនយោបាយអន្តរជាតិណាឲ្យជួយសម្ពាធអាខ្វាក់អូនសែនដើម្បីឲ្យដោះលែងឯកឧត្តមកឹមសុខានោះទេអានឹងគឺជាការពិត
អាចចំណុចនឹងណាអញ្ចឹងហើយវាកំពុងតែរកកលឹះទាំងអស់ធ្វើយ៉ាងណាក៏ដោយដើម្បីឲ្យខ្មែរយើងណាវក់ឆ្លោះគ្នារររឿងគ្នាកាប់គ្នាហ្នឹងហើយវាកំពុងតែធ្វើតាមពិតទៅមីស៊ីសវណ្ថាវាមានស្អីវាមានស្អីទៅល្អវាមានស្ក្លែកនេះអីគេគ្រាន់តែយកវានយោបាយមួយនោះទេធ្វើឲ្យខ្មែរយើងនេះទាំងអស់ឲ្យគេឲ្យយើងមើលយើងឲ្យយើងអាម៉ាស់មុខណាវាមិនមែនយកវាទៅធ្វើនឹងល្អទេឃើញទេទី1ក៏យួនទី2ក៏យួនចុះហេតុអ្វីមិនទី2ករ៉េហេតុអីមិនទី1យួនទី2យួនហេតុអីមិនទី3ខ្មែរនឹងយើងត្រូវនេះគិតហាហេតុអ្វីបានគេមិនឲ្យមីស៊ីសវណ្ថាប្រឡងធំដូចគេដូចឯងឲ្យវាស្វែងប្រវត្តិដោយសារគេមិនចង់ឲ្យមីនេះគេគាត់យកវាដាក់ជាបន្ទុកមួយទៅយើងដូចអ្នកគ្រូមកដូចអ្នកគ្រូគិតហើយហើយអ្នកគ្រូគិតថាទីទៀតហ្នឹងគេគាត់មានបន្ទុកវាហ្នឹងឲ្យវាធ្វើជាប់លេខទៅអាហ្នឹងជាប់លេខអីមិនមែនឲ្យវាជាប់លេខមួយនោះទេអាហ្នឹងឯងដែលធ្វើអាចំណុចហ្នឹងវាយួនវារិះគន់យើងវាថាខ្វះអីមនុស្សសមត្ថភាពអីមើលមុខមីនេះណែអាហ្នឹងវាមិនមែនយកមីស៊ីសមន្ថាហ្នឹងឲ្យមកបន្ទុកហ្នឹងឲ្យវាមានកិត្តិយសនោះទេមិនមែនមានកិត្តិយសប្រទេសខ្មែរទេគឺវាអាប់អោនប្រទេសយើងនោះទេអាហ្នឹងគឺជាការពិតពួកយួនវាដឹងថាអាខ្មែរកំពុងស្អប់មីស៊ីសមន្ថាអញ្ចឹងត្រូវយកមីស៊ីសមន្ថាដាក់ទៅប្រឡងទៅអាហ្នឹងគឺជាការពិតខ្មែរយើងកំពុងរិះគន់មីស៊ីសមន្ថាស្អប់តែវាចូលដៃជាមួយអាខ្វាក់អ៊ុនសែនអាកន្លែងហ្នឹងអញ្ចឹងយួនវាឆ្លាតណាឃើញទេចឹងថាឥឡូវយកមីស៊ីសវណ្ថានឹងហើយធ្វើចំណុចអស់ហ្នឹងដើម្បីខ្មែរយើងរត់តែក្តៅក្រហាយថែមរត់តែមួម៉ៅថែមអាចចំណុចហ្នឹងរត់តែខឹងថែមរត់តែមានការគំនុំក្តៅក្រហាយជាមួយមីស៊ីសវណ្ថាថែមអាហ្នឹងហើយដែលធ្វើឲ្យវាធ្វើឲ្យខ្មែរយើងរត់តែអាប់អោនថែមអាចចំណុចអស់ហ្នឹងគឺយូនឆ្លាតណាស់វាមិនមែនល្ងងនោះទេដូចអ្នកគ្រូប្រាប់ចឹងពួកនេះនោះណាវាល្ងងទេវាធ្វើអាចចំណុចអស់ហ្នឹងគឺនយោបាយរបស់វាទេអាហ្នឹងហើយចឹងហើយបាទអ្នកគ្រូចង់បង្ហាញហើយចង់បញ្យល់ទៅដល់យុវទៅដល់បងប្អូនទាំងអស់គ្នាមានការរិះគិតពិចារណាឲ្យបានច្រើនពីចំណុចអស់ហ្នឹងណាអ្វីក៏ដោយក្នុងនយោបាយទាំងអស់នេះឥឡូវនេះមិនមែនធម្មតាទេនៅប្រហែលខែទីនេះរឹតតែខ្លាំងថែមទៅទៀតណាចឹងហើយអ្នកគ្រូគ្រាន់តែបង្ហាញផ្លូវបរិយោលទាំងអស់គ្នាឲ្យយល់ដឹងឲ្យបានច្រើនហើយរិះគិតឲ្យបានច្រើនឥឡូវយើងមើលសំបីទាំងកោវត្តពីដើមណាពីមុនណាឥឡូវគាត់តែខ្មែរយើងណាយើងនិយាយត្រុសត្រុសទាំងអស់គាត់ខ្មែរយើងគាត់ចូលទៅហោះណាគាត់ថាអូឥឡូវខ្ញុំគ្រាន់តែច្រៀងឲ្យអន្តរជាតិគាត់បង្ហាញចំណុចនេះឲ្យអន្តរជាតិមើលឲ្យអន្តរជាតិស្គាល់ថានេះអង្គរវត្តឲ្យដល់ពេលពួកយូនពួកអាអ្នកកាន់កាប់អង្គរវត្តថាអេមិនបាច់ទេអ្នកឯងចូលមកស្រីអ្នកឯងចេះដឹងអីគេចេះដឹងអីគេចេះធ្វើអាសន្តិសុខនៅអង្គរវត្តចោះចេះធ្វើបើត្រង់យួនវាចូលទៅដល់ក្នុងកោវត្តវាចូលទៅដល់សំពះវាចូលទៅដល់ស្រាតវាថតរឿងសិចវាថតវីដេអូសិចស៊ីអត់មានណាមួយឆ្លើយចាំមានណាហ៊ានឆ្លើយទៀតបើរងឯងអាសុខគង់នឹងមិនយួនអញ្ចឹងឯងអាយួនអស់នោះវាការពារកោវត្តមានតែយើងខ្មែរនោះទេដែលអត់មានសិទ្ធយើងខ្មែរយើងអត់មានសិទ្ធទេប៉ុន្តែយួនវាមានសិទ្ធវាមានសិទ្ធនៅគ្រប់គ្រងប្រទេសយើងប៉ុន្តែយើងជាកូនខ្មែរយើងមិនមានសិទ្ធនៅគ្រប់គ្រងប្រទេសយើងតើនេះអានោះវាសមទេហ៎ទៅតែយើងជាខ្មែរយើងអត់មានសិទ្ធនឹងគ្រប់គ្រងអង្គរវត្តយើងអត់មានសិទ្ធនឹងសួរយើងអត់មានសិទ្ធនឹងធ្វើអ្វីទៅតាមចិត្តដល់ពេលជនជាតិយួនវាមានសិទ្ធធ្វើអីតាមអំពើចិត្តណែដល់ពេលចំណុចយួនវាឆ្លាតណាវាមិនលើស្រុកខ្មែរទៅហោះថាអូនេះអង្គរវត្តគឺរបស់យើងតាណែមិនរបស់ខ្មែរអង្គរវត្តរបស់យើងដល់ពេលមួយជាមួយអន្តរជាតិណាគេធ្វើទៅហោះណាមានអន្តរជាតិម្នាក់គាត់ដើរជាមួយយួនដាក់យួនហ្នឹងណាវាសួរអាអន្តរជាតិគឺសួរអង្គរវត្តនេះរបស់ខ្មែរល្អហើយយួនវាឆ្លាតថាមែនទេអង្គរវត្តគឺជារបស់យួនណាដល់ពេលអន្តរជាតិគេថាស៊ីហេតុអ្វីបានថារបស់នេះឯងព្រោះអង្គរវត្តជារបស់ជនជាតិខ្មែរហេមិនមែនឯងច្រឡំហើយជារបស់យួនណែ
ពូជួនហេតុអីវាឆ្លើយថារបស់វាពីព្រោះវាចង់បានកោវត្តវាចង់បានចំណុចអន់នោះរបស់ខ្មែរគឺវាអ្នកគ្រប់គ្រងអញ្ចឹងវាមិនអោយលើថារបស់នោះគឺជាខ្មែរអញ្ចឹងវាត្រូវធ្វើយ៉ាងណាដើម្បីឲ្យអន្តរជាតិនោះស្គាល់ស្គាល់គ្រប់កន្លែងថាកន្លែងនេះកន្លែងនេះឥឡូវជារបស់យួនហើយអញ្ចឹងឲ្យអន្តរជាតិនោះស្គាល់គឺមិនអោយអន្តរជាតិនោះឆ្លើយថារបស់ខ្មែរទេអញ្ចឹងដល់ពេលខ្មែរយើងអត់មានសិទ្ធចូលអីតាមអំពើចិត្តអត់មានសិទ្ធធ្វើអីតាមអំពើចិត្តទេប៉ុន្តែយួនចូលតាំងស្រុះធ្វើតាមអំពើចិត្តដល់ពេលយើងជាជនជាតិខ្មែរថាស្អីបោះហើយពីកានទឹកដីអញគឺជារបស់អញដល់ពេលហើយយើងខំប្រកែកយើងថាមិនមែនទេគឺជារបស់ខ្មែរដល់ពេលអាយុថាហេអ្នកឯងមិនចេះចឹងដល់ពេលហើយវាហៅប៉ូលីសដល់ពេលអសន្តិសុខហ្នឹងពួកអាប៉ូលីសអស់ហ្នឹងវាជួយខ្មែរឬក៏ជួយយួនឥឡូវឆ្លើយឲ្យអ្នកទាំងអស់គ្នាថាតើប៉ូលីសអស់ហ្នឹងវាជួយខ្មែរឬក៏ជួយយួនបើវាជួយយួនដាក់ថាអូខេវាជួយយួនដាក់អូខេវាមិនបានជួយខ្មែរទេវាមានតែដេញខ្មែរយូរទៀតថាខ្ញុំចេះដឹងពេកណែវាឆ្លើយបានហើយខ្ញុំចេះដឹងគេចេះដឹងគេចេះធ្វើហើយហើយវាធ្វើខ្វាត់យួនទៅខាងនោះទៅខាងនោះណាវាមានតែនិយាយជាមួយយួនល្អហេតុអ្វីបានវានិយាយជាមួយយួនដូចជាសាពះក្តិតអាចយួនដូចជាអាខ្វាក់ហេតុអ្វីវានិយាយជាមួយខ្មែរយើងដូចជាចាស់អាចង្កថាវដូចជាសម្ដីបាត់ផ្សាអ្ហាមើងងាយខ្មែរជាទឹកដីរបស់យើងឥឡូវយើងគិតមើលអាហ្នឹងអាកន្លែងហ្នឹងហើយដែលធ្វើឲ្យយួនហើយនឹងចិនវាអត់ខ្លាចខ្មែរមើលបានអីខ្លាចវាអាចមានសិទ្ធិថាអង្គរវត្តរបស់វាវាអាចមានសិទ្ធិថាណែកំពង់សាមក៏របស់អញកំពតក៏របស់អញណែទាំងផ្សេងក៏របស់អញទាំងអស់អាហ្នឹងវាអាចនិយាយហើយយើងជាខ្មែរដល់យើងលើកចឹងហីបើឯងពីកាលហើយមិននៅស្រុកអញហើយហើយជាជនតាវ៉េហើយមិនថាជនតាវ៉េអញមានប៉ាសពតមានអត្តញ្ញាណបានអញមានជនតាវ៉េទៀតហីអញមានតាក់សមីស្អិនបើអញជនតាវ៉េហើយអញមានអត្តញ្ញាណបានមានប៉ាសពតនៅណែវាមកថាយើងទៀតដល់ពេលថាអើដោយសារប្លីដោយសារគេធ្វើឲ្យឯងអើដោយសារពួកឯងហ្នឹងពួកអាប់លីឲ្យធ្វើអញតាអញ្ចឹងអញមានសិទ្ធអញចង់ធ្វើអីក៏បានអាហ្នឹងហើយអាហ្នឹងហើយយើងត្រូវរិះគិតអាកន្លែងហ្នឹងហេតុអីវាហ៊ានតដៃវាហ៊ានសម្ដីអាក្រក់ដាក់យើងយើងជាម្ចាស់ម្ចាស់ផ្ទះយើងអត់មានសិទ្ធមានតម្លៃប៉ុន្តែវាស្រមជនតាវ៉េវាមានសិទ្ធមានតម្លៃវាមានអំណាចវាចង់ឲ្យយើងតុងជាតិខ្មែរដាក់ជាមួយបោដាក់ជាមួយតុងជាតិយួនតាមអំពើចិត្តអញ្ចឹងវាយកតុងជាតិរបស់វាមកដាក់តុងជាតិខ្មែរហើយឲ្យអន្តរជាតិទាំងអស់ស្គាល់ទាំងអស់អានោះហេតុអ្វីវាហ៊ានធ្វើចោះហេតុអ្វីវាធ្វើហើយកូនខ្មែរទាំងអស់គ្នាបលិចណាអាមន្ត្រីរាជការអនុយុរដ្ឋមន្ត្រីហេតុអ្វីបានវាមិនហ៊ានតដៃជាមួយពួកនឹងវាមានតែខាត់ពួកនឹងទៀតហើយវាមានតែធ្វើបាបយើងចាប់យើងដាក់គុកអើអាត្រង់ហ្នឹងអាត្រង់ហ្នឹងហើយដែលរាល់ថ្ងៃខ្មែរនេះមួយចំនួននេះអាខ្វាក់អ៊ុនសែននឹងអាមន្ត្រីជាវានៅក្រោមក្តឹកអាចអាយួនហ្នឹងអញ្ចឹងវាអាហ៊ាននិយាយទេវាហ៊ាននិយាយអីទាំងអស់យួនឲ្យធ្វើអីវាធ្វើហ្នឹងអញ្ចឹងយួនរាល់ថ្ងៃនេះយើងត្រូវនិយាយឲ្យច្រើនព្រោះយួនរាល់ថ្ងៃវានៅស្រុកខ្មែរវាមានអំណាចធំណាស់មានធំណាស់កន្លែងស្អីក៏វាធ្វើដែរគ្រប់ទាំងអស់វាមានអំណាចខ្លាំងណាស់អានឹងយើងត្រូវប្រុងប្រយ័ត្នអញ្ចឹងហើយកុំឲ្យប្រទេសយើងកុំឲ្យអង្គរវត្តយើងសាបសូន្យកុំឲ្យអង្គរវត្តយើងបាត់សូន្យជើងតែគ្មានភ្នៀវទេសចរទេយូរទៅយួនវាយកបានទាំងអស់វាធ្វើទាំងអស់អញ្ចឹងពួកយើងត្រូវតែប្រឆាំងយើងមិនទទួលស្គាល់ចំណុចនឹងទេណាអាចចំណុចនឹងហើយវាកំពុងតែរកវិធីគ្រប់ក្រៃបន្តិចទៀតមិនមែនតែអង្គរវត្តទេក្រៃប្រាសាទណាក្រៃសុំឲ្យព្រះវិហារដល់បន្តិចទៀតទាំងអស់វាយកទាំងអស់អញ្ចឹងវានឹងចោលថាព្រះវិហារតិចទៀតមានព្រៃមានអាបណាចូលមិនបានទេហើយវាយើងជាខ្មែរវាបាត់ស្វាមិនអោយយើងចូលណាមិនអោយយើងទៅមិនអោយយើងចូលប៉ុន្តែសាកមើលយួនបាត់ស្វាអោយយួនចូលជឿឯងយួនហើយអញ្ចឹង 100% ជាផ្សេងយួនចូលអត់មានអស់លុយទេយើងខ្មែរអ្នកខ្លះឥឡូវនិយាយឧទាហរណ៍មួយគាត់នឹងនៅបរទេសណា
គាត់នៅស្រុកគេណាគាត់នៅស្រុកគេហ្នឹងហើយគាត់នៅស្រុកគេគាត់ទៅលេងស្រុកខ្មែរដល់ពេលគាត់ទៅលេងស្រុកខ្មែរគាត់និយាយខ្មែរបៃឡាំបៃឡាំប៉ុន្តែគាត់ជាជនជាតិខ្មែរប៉ុន្តែគាត់មានប៉ាសពតបរទេសគាត់នៅស្រុកគេតាំងពីតូចអញ្ចឹងគាត់ប្រើប៉ាសពតគេណាប៉ាសពតបរទេសដល់ពេលគាត់ទៅលេងស្រុកខ្មែរស្រាប់គាត់ចូលអង្គរវត្តណាគាត់ចូលអង្គរវត្តដល់ពេលចូលអង្គរវត្តតាមច្បាប់អង្គរវត្តខ្មែរយើងគេអត់ផាយដល់ពេលគាត់ចូលទៅគេផាគាត់ហើយគាត់ឆ្លើយថាខ្ញុំជាជនជាតិខ្មែរតាខ្ញុំមិនមែនជនជាតិបរទេសទេហេតុអីផាកខ្ញុំហេតុអីទាលុយឲ្យខ្ញុំទិញសំបុត្រខ្ញុំក៏ខ្មែរដែរខ្ញុំអត់មានសិទ្ធិអីទិញសំបុត្រទេហើយឆ្លើយថាម៉េចអេអ្នកឯងមានសិទ្ធិទិញសំបុត្រអ្នកឯងមានខ្មែរអ្នកឯងអេខ្ញុំខ្មែរខ្ញុំនិយាយខ្មែរច្បាស់ទោះខ្ញុំនៅស្រុកគេតែខ្ញុំជាជនជាតិខ្មែរបងប្អូនខ្មែរអាហ្នឹងអាហ្នឹងហើយហើយវាថាម៉េចអេអ្នកឯងមានខ្មែរអ្នកឯងត្រូវទិញសំបុត្រអ្នកឯងមានចោះយួនចោះត្រង់យួនវិញយួនវិញយួនអត់ចេះខ្មែរយួនខ្លាអត់មានទេសបុតហងវាបើឲ្យចូលទៀតអាហ្នឹងគឺជាការបុតថាចូលវាមិនប្រកែកដល់ពេលខ្មែរខ្មែរវិញខ្មែរពុតប្រកាសគាត់គេនៅស្រុកគេគេមិនទេសបុតឲ្យគេបញ្ជាគេទេសបុតគេមិនទេសបុតអត់ឲ្យគេចូលដល់ពេលយួនវាមិនមែនជាប្រទេសវាប៉ុន្តែវាមានសិទ្ធចូលស្រុកអង្គរវត្តអត់មានទេសបុតតាកន្លែងហ្នឹងនេះទទួលស្គាល់កន្លែងណាកន្លែងហ្នឹងអាកន្លែងហ្នឹងមានច្បាប់កន្លែងណាសិតឲ្យខ្មែរថាអីណែនៅស្រុកគេក្ដៅតែឯងមានសិតទៅទិញសំបុត្រចោះយួនវិញអាយួនវាមិននៅស្រុកយួនវាមកលេងស្រុកខ្មែរវាធ្វើភ្នីទេចោះហេតុអីវាមិនទិញសំបុត្រផងចាឲ្យតែខ្មែរអានឹងយើងតាមច្បាប់បើខ្មែរគាត់មានសិតគាត់និយាយខ្មែរគាត់ជនជាតិខ្មែរគាត់មិនបាច់ទិញសំបុត្រទេយើងឲ្យគាត់ចោះបើភ្នីបរទេសត្រូវតែទិញអានឹងគឺជាការធម្មតាទេណាហើយចង់បត្រង់យួននៅពេញប្រទេសខ្មែរហ៎វាអត់មានទិញសំបុត្រវាចូលតាមអំពើចិត្តអានឹងដោយសារស្អីដោយសារក្នុងអង្គរវត្តហ្នឹងវាមាននេះវាមានអាអ្នកគ្រប់គ្រងនឹងយួនអញ្ចឹងយួនវាបាក់ដៃឲ្យតែគ្នាវាទេសំបីតើវាធ្វើអីតាមអំពើចិត្តធ្វើអីខុសតើវាមានជាប់គុកទេវាមានបញ្ហាទេសំបីតើវាថតស្រាក់នៅក្នុងគោវត្តថតសិចស៊ីតើវាមានរឿងអីទេអាកន្លែងហ្នឹងហើយមើលវាមិនដែរចោលថាពួកវានេះទេពួកវាល្អទាំងអស់ពួកវាល្អគឺអាហ្នឹងហើយដូចអ្នកគ្រូធ្លាប់និយាយអញ្ចឹងគឺអ្វីគឺពួកវាល្អទាំងអស់វាមិនដែរមានបញ្ហាអីទេបញ្ហាវាចោលតែប្រទេសផ្សេងឬក៏ខ្មែរអានឹងហើយអញ្ចឹងវារាល់ថ្ងៃកណាត់ដៃនៅណាគេបើហ៊ុនសែនវាខ្លាចយួនអាមន្ត្រីរាជការវាខ្លាចយួនអញ្ចឹងវាមិនហ៊ានជាមួយយួនអញ្ចឹងវាត្រូវធ្វើតាមយួនអញ្ចឹងវាត្រូវធ្វើតាមយួនបើយួនឲ្យធ្វើអីវាធ្វើហ្នឹងអញ្ចឹងយើងចង់បានទេនាយករដ្ឋមន្ត្រីអស់តម្លៃបែបហ្នឹងព្រោះហ៊ុនសែនអត់មានអីទៀតទេដូចអ្នកគ្រូរាប់អញ្ចឹងអស់តម្លៃហើយបើកូនខ្មែរមិនធ្វើទេចប់ហើយណាអញ្ចឹងក្រុមគ្នាក្រោកឡើងអស់ពេលវេលាហើយដូចអ្នកគ្រូនិយាយប្រាប់អញ្ចឹងរួចចូលឆ្នាំហើយបើកូនខ្មែរងើយកតើស្រុកខ្មែរតើរួចទេណាព្រោះហ៊ុនសែនអត់មានឈ្មោះទៀតទេហើយក៏អត់មានតម្លៃទៀតដែរលែងមានឈ្មោះហ៊ុនសែននៅថ្ងៃតែយួនស្រឡាប់ចោលទេរាល់ថ្ងៃវាຕົកដោយសារវាចង់បានទឹកដីយើងទេដែលវាຕົកហ៊ុនសែនប្រើការដូចជាឆ្កែមួយអញ្ចឹងមួយក្បាលរបស់វាទេអានឹងគឺជាការពិតអានឹងហើយតែយើងត្រូវរីកិតកូនខ្មែរទាំងអស់គ្នាត្រូវពិចារណាឲ្យយល់ឲ្យបានច្រើនដូចជារឿងអង្គរវត្តដូចជារឿងទាំងអស់អញ្ចឹងវាធ្វើឲ្យសាបលៀបទាំងអស់ដើម្បីវាយកប្រទេសអង្គរវត្តសំបីតាំងអង្គរវត្តសំបីតាភ្នំណាសំហ្នឹងហើយសំបីតាប្រាសាទព្រះវិហារគ្រប់កន្លែងតែកន្លែងណាសំខាន់សំខាន់យួនវាបន្ទុកទេវាយកតោះខ្ទេចហ្នឹងយកតោះទៅអស់គ្រប់កន្លែងហ្នឹងហើយសំបីតាភ្នំពេញតិចទៀតហ្នឹងវាងស្ដាច់ហ្នឹងគាត់ហ្នឹងដែរអាហ្នឹងគឺជាការពិតតិចទៀតហ្នឹងបងប្អូនស្លាប់ចូលទេសនាតិចទៀតវាឆ្លើយថាមានព្រះមានអីទៅតិចទៀតហ្នឹងគឺទាំងអស់យួននៅក្នុងទាំងអស់ហ្នឹងវានៅក្នុងហ្នឹងទាំងអស់ហ្នឹងវានៅទាំងអស់ហ្នឹងណាហ្នឹងមានស្អីទៀតសោះខ្មែរមានអ្នកគ្រប់គ្រងអស់ហើយហ្នឹងឥឡូវយើងមើលយើងមើលតែចំណុចមួយពេលចូលឆ្នាំចិនយើងឃើញហ៎ពេលយើងទៅសំពះនៅព្រះអង្គដងកាជាខ្មែរនេះ
ទៅសភាវត្តខ្មែរឃើញឯពួកយួននឹងចិនវិលាគ្នាហ្នឹងពួកអាចិនជនតាពួកអាយួនដែលវាអញ្ញាញ៉ៃសុកផ្លែឃើញឯវាធ្វើមកឈួតជ្រូកជុះអូវាធ្វើមកភេងភុងតាមច្បាប់យើងអត់ឲ្យមានសិទ្ធិទេម្នាក់ឯងចូលឆ្នាំចិនបើអ្នកឯងនៅស្រុកខ្មែរអ្នកឯងមានសិទ្ធិអាចធ្វើជាចូលឆ្នាំចិនបានអត់បញ្ហាប៉ុន្តែកលែងសាសនារបស់ខ្មែរព្រះពុទ្ធរបស់ខ្មែរបើអ្នកឯងចង់ចូលមកសភាត្រឹមត្រូវបានអ្នកឯងអត់មានចូលមកឈួតជ្រូកណែណែអញ្ចឹងឯងស្រុកគេគេប្តឹងគេចាប់ដាក់ដកឡើយហ្នឹងហើយចុះស្រុកខ្មែរវិញឃើញពលីអត់នឹងឈរមើលគេអសន្តិសុខអត់នឹងឈរមើលមានហ៊ានធ្វើអីអាហ្នឹងហើយអាកលៃហ្នឹងឯងដែលអ្នកគ្រូចង់និយាយឲ្យច្បាស់នេះអាកលៃហ្នឹងឯងដែលវាអត់មានសេរីភាពអត់មានសិទ្ធិដល់ពេលពួកហ្នឹងធ្វើចងេរចងាងអត់មានអាពលីមួយណាទៅចេញឯងឃើញទេវាអត់វាអត់នេះទៀតដល់ពេលខ្មែរយើងឧទាហរណ៍ខ្មែរយើងសិស្សធ្វើចឹងមើលណែអ្នកឯងធ្វើចឹងខុសច្បាប់អត់ចេះគ្រប់ច្បាប់ទេនេះចប់ពុកឡាពួកឯងឯងចេះធ្វើឯងណែអានោះពួកប៉លីសសន់សោកវាជេរយើងថាណែឯងធ្វើចឹងហាហើយចេះគ្រប់ច្បាប់ទេហើយមានមើលដល់ពេលខ្ញុំដាក់ម៉ូតូកន្លែងនេះខ្ញុំធ្វើសំដៅឯងឯងអត់ចេះគ្រប់ច្បាប់ឯងចាប់អញយកម៉ូតូឯងចាញ់ផាយដាក់ឯងចាប់ឯងដាក់បកណែវានិយាយជាមួយខ្មែរវាដៀលខ្មែរសុទ្ធតែអស់សាច់ដល់ពេលពួកយួនពួកចិនឃើញឯខ្មែរយើងសុភះនៅព្រះអង្គដងកាដល់ពេលវាកាន់ដៅកាន់អីអញ្ញាញ៉ៃហ៊ូមួយអាចារ្យវាធ្វើហើយទៅមើលមើលពួកអាប្លីអត់មានទៅទេវានៅអសន្តិសុខអត់មាននៅនឹងវាមានតែខ្វាត់ទេវាមានតែនេះទេអត់ទេអត់ទេវាបាក់ដៃឲ្យទៀតអានឹងហើយអាកន្លែងនឹងហើយដែលពួកអាជួននឹងពួកអាចិននឹងវាមិនខ្លាចវាមិនខ្លាចខ្មែរយើងវាមិនកណុកវាមើលងាយខ្មែរយើងដូចជាបាក់ដៃដោយសារអាខ្វាក់ហ៊ុនសែននាយករដ្ឋមន្ត្រីរស់ថ្ងៃនេះអានឹងបានអ្នកគ្រូបង្ហាញបញ្យលតើយើងឈឺចាប់ទៅយើងជាកូនខ្មែរហ៎យើងឈឺចាប់អត់អាកន្លែងហ្នឹងបើឈឺចាប់ដាក់ថាឈឺចាប់អ្នកគ្រូអូខេឈឺណាស់ឈឺដល់ពេលយើងសារយើងគ្រាន់តែយើងធ្វើអីបន្តិចនៅប្រទេសយើងគឺយើងសម្ដែងអ្វីមួយដើម្បីអន្តរជាតិមើលអ្វីមួយវាថាណែខុសច្បាប់កុំធ្វើអត់បានទេអាណាឲ្យអ្នកឯងធ្វើហ៎កន្លែងហ្នឹងអាណាគេហាមគេឲ្យអ្នកឯងធ្វើអត់ចេះគ្រប់ច្បាប់ទេអើចាយអស់គ្រប់ច្បាប់ចុះថងយួនវិញថងចិនវិញវាមកថតស្រាក់វាមកស្រាក់អស់លីងថតនៅក្នុងកោវត្តគ្រប់កន្លែងយកជើងថក់ចាំងបាក់កោវត្តគ្រប់កន្លែងហាហើយមិនថាបងហើយអត់មាននិយាយទេកន្លែងហ្នឹងអត់មានថាគ្រប់ច្បាប់សោះចុះអាចជាខ្មែរប្រទេសរបស់អញអញមានសិទ្ធិតាអឺអានឹងដូចជាបងដងការដូចជាព្រះនៅមុខនៅមុខវាំងស្ដាច់ចឹងហ៎កន្លែងហ្នឹងគឺជាកន្លែងមួយថ្ងៃសិលមិនថ្ងៃសិលអីក៏ដោយកន្លែងនេះគឺជាកន្លែងខ្មែរយើងដែលបន់ស្រន់អ្វីដែលគាត់ចូលចិត្តក្នុងការបន់ស្រន់យើងមានខ្វាត់អីបន់ទៅដល់ពេលចូលឆ្នាំចិនវាទៅឈួសជូរគ្នាពួកវាអូកាន់ដៅអត់មានអាប់លីណាមួយចេញមកសោះតាមច្បាប់របស់គេប្របីនេះរបស់ខ្មែរព្រះរបស់ខ្មែរអ្វីក៏ដោយគេត្រូវតែបិទការហាមគាត់មិនឲ្យចូលអញ្ញាញ៉ៃនេះឯងចង់បន់ចូលឆ្នាំនេះឯងធ្វើធ្វើប៉ុន្តែកន្លែងនេះគឺជាកន្លែងការបន់ស្រន់ព្រះអញ្ចឹងបើអ្នកឯងចង់បន់ស្រន់ព្រះអត់មានចូលមកចងេងចងាអីចឹងទេយើងធ្វើតាមនេះវិជាប្រវត្តិគេនេះម្ចាស់ទៀះម្ចាស់ទឹកដីគេនេះយើងត្រូវធ្វើតាមគេអ្វីដែលគេបន់ចុះដូចពួកយើងទៅថៃពួកយើងឃើញឯជនជាតិថៃគេបន់ស្រន់មិនគេដាក់ផ្កាម្លិះយើងមិនធ្វើតាមគេយើងហ៊ានទៅឆេឆាវចឹងឯងឥឡូវយើងមើលមើលចូលឆ្នាំចិននៅចូលឆ្នាំចិនហើយមិនខ្វះអីចិននៅស្រុកថៃតើចិននឹងវាហ៊ានធ្វើចឹងឯងពេលដែលថៃកំពុងតែសម្ពះព្រះអង្គគេដាក់ផ្កាម្លិះចឹងឧទាហរណ៍ផ្កាម្លិះចឹងគេសម្ពះព្រះអង្គគេសម្ពះអីចឹងតើពួកវាមានទៅកាត់ដាឈិញឈុងឈិញឈុងអាពេញនឹងទេហ៊ានទេបំប៉លីសថៃចាប់ដាក់បកលើនឹងមិនហ៊ានអានឹងហើយដោយសារប៉លីសគេខ្លាំងដោយសារប្រទេសគេវាមានច្បាប់អ្នកឯងមានសិទ្ធិនៅតែអ្នកឯងមិនអាចធ្វើតាមអង្គើចិត្តអំណាចទេអ្នកឯងចូលឆ្នាំចិនចូលអីអ្នកឯងមានសិទ្ធិ
គេមិនខ្វះទេបានចូលឆ្នាំតាមប្រពៃនេះប៉ុន្តែអ្នកឯងមិនមែនមកអាងយ៉ាងធ្វើតាមអំពើចិត្តក្នុងវត្តរបស់ខ្មែរឬក៏ឡែងបនសន់របស់ខ្មែរអ្នកឯងចូលមកជាងៃជាងាំងមិនដឹងអាចអីមិនដឹងអីអាហ្នឹងអាហ្នឹងហើយដល់ពេលប្រទេសយើងវាទៅខ្លាចស្រីវាទៅខ្លាចអីអាមន្ត្រីរាជការវាទៅខ្លាចអីអានាយករដ្ឋមន្ត្រីអាខ្វាក់អ៊ុនសែនហើយវាទៅខ្លាចស្អីអាប៉លីសអស់ហ្នឹងនោះវាឲ្យអាប៉លីសអស់ហ្នឹងទេតែមកដែលមកជាយើងកុំឲ្យយើងនឹងជាខ្មែរនេះធ្វើតាមអំពើចិត្តប៉ុន្តែពួកវាមានសិទ្ធធ្វើតាមអំពើចិត្តអាត្រង់ហ្នឹងដែលអ្នកគ្រូចង់បង្ហាញទាំងអស់ជាមួយនឹងរឿងមីស៊ីសវណ្ថានឹងជាមួយពីរឿងអង្គរវត្តដែលវាឆ្លើយថាមានបិសាចមានអីហ្នឹងអាហ្នឹងពេលប្រុសអស់ហ្នឹងវាអាចធ្វើទាំងអស់តើអាខ្វាអូនសែនវាមានសិទ្ធអីវាមានសិទ្ធស្អីរាល់ថ្ងៃហ្នឹងវារងឯងដូចឆ្លើយចឹងយើងធ្វើម៉េចយើងនៅក្រោមអំណាចគេបើឯងដឹងនៅក្រោមអំណាចគេអាពាកហ្នឹងបើឯងដឹងថាពាកហ្នឹងឯងនៅក្រោមអំណាចគេតើឯងធ្វើនាយករដ្ឋមន្ត្រីធ្វើស្អីនាយករដ្ឋមន្ត្រីម្ចាស់ផ្ទះខ្លួនឯងមិនដែរនៅក្រោមអំណាចណាទេអញ្ចឹងយើងម្ចាស់ផ្ទះយើងជានាយករដ្ឋមន្ត្រីហើយបើយើងឆ្លើយថានៅក្រោមអំណាចប្រទេសដតីនាយករដ្ឋមន្ត្រីប្រទេសផ្សេងតើយើងមានអារម្មណ៍យ៉ាងណាមានតម្លៃទេអាហ្នឹងហើយដែលធ្វើឲ្យនាយករដ្ឋមន្ត្រីមួយនោះវាអស់តម្លៃនឹងហើយធ្វើឲ្យនាយករដ្ឋមន្ត្រីប្រទេសស្វេងតែគេមើលងាយប្រទេសមួយហ្នឹងដូចជាប្រទេសយើងនេះអាហ្នឹងហើយយើងជាកូនខ្មែរយើងមានអារម្មណ៍ឈឺចាប់ទេដែលយើងមាននាយករដ្ឋមន្ត្រីដែលគ្មានតម្លៃសំបីតែទៅប្រទេសយួនវាຕົកអាហ៊ុនសែនមិនវាຕົកដូចជាសាច់ចឹងមួយចឹងហើយយើងជាម្ចាស់ផ្ទះយើងគិតថាប្រទេសយើងមាននាយករដ្ឋមន្ត្រីមួយដែរទៅធ្វើបែបហ្នឹងតើយើងមានអារម្មណ៍យ៉ាងណាយើងមានអារម្មណ៍យ៉ាងណាជាកូនខ្មែរយើងមានអារម្មណ៍ខ្មាស់គេទេដែលយើងមាននាយករដ្ឋមន្ត្រីដែលមិនចេះដឹងល្ងង់ខ្លៅបែបហ្នឹងអាហ្នឹងហើយដែលអ្នកគ្រូចង់បង្ហាញចង់ប្រយល់ទៅដល់យុវវ័យឲ្យរិះគិតពិចារណាឲ្យបានច្រើនមិនមែនមនុស្សណាទាំងអស់គ្នាគិតតែពីការរិះគន់អ្នកដឹកនាំមិនគ្មានហេតុផលនោះទេពីព្រោះមកពីអ្នកដឹកនាំរបស់យើងអត់មានហេតុផលមិនចេះដឹកនាំប្រទេសមិនចេះធ្វើអ្វីបានល្អជូនទៅដល់ខ្លួនជីវរដ្ឋរបស់យើងសំបីតាអង្គរវត្តសំបីតាកំពង់សោមសំបីតាកោះកុងសំបីតាព្រះវិហារគ្រប់កន្លែងសិតតាបរទេសទាំងអស់កាន់កាប់គ្រប់កន្លែងតើយើងជាជនជាតិខ្មែរយើងមានអារម្មណ៍ឈឺចាប់ទេពេលដែលយើងចូលទៅប្រទេសខ្លួនឯងចូលទៅក្នុងអង្គរគេសិតតាហាមបិទសិតដល់ពេលជនជាតិដទៃចូលទៅគេអត់មានហាមបិទសិតអាហ្នឹងគេមិនចង់បងលុយក៏បានហើយយើងវិញសំបីតែយើងនៅស្រុកគេក៏ដោយយើងជាខ្មែរយើងអាចមានសិទ្ធចូលប្រទេសរបស់យើងយើងអាចមានសិទ្ធចូលអង្គរវត្តរបស់យើងប៉ុន្តែយើងបងលុយដល់ពេលជួនមិនមែនជាជនជាតិខ្មែរវាអត់មានបាច់បងលុយទេអាហ្នឹងហើយអាហ្នឹងហើយដែលអ្នកគ្រូចង់ប្រយល់ទៅដល់យុវវ័យណាប្អូនប្អូនរិះគិតចំណុចនេះបានច្រើនយើងជាកូនខ្មែរយើងមិនចង់ឲ្យប្រទេសរបស់យើងមិនចង់ឲ្យជនជាតិដទៃមានអំណាចសំបីតែប្រទេសយួនប្រទេសយួននេះយើងហ៊ានតែមានអំណាចស្រុកវាទេហាហ៊ានទេវាមិនឲ្យយើងទៅធ្វើតាមអំពើចិត្តផងណាហើយយើងទៅសារប្រទេសថៃវិញតែប្អូនទៅចំណាក់ស្រុកថៃយើងទៅសារទៅប្រទេសគេច្បាប់គេតឹងរឹងយ៉ាងម៉េចសំបីតែយួនមិនខ្វះទេយួននៅប្រទេសថៃវាមិនអត់ទេមិនខ្វះទេចិនប៉ុន្តែប្រទេសគេមានច្បាប់គេគ្រប់គ្រាន់ណាមិនមានអីមកធ្វើតាមអំពើចិត្តទេអ្នកឯងចង់នៅប្រទេសគេចង់នៅរកស៊ីអីក៏ដោយបើគេគ្រប់ព្រះនឹងមិនឯងចង់គ្រប់ធ្វើតាមប្រពៃនេះដូចគេគ្មានអ្នកឯងណាចូលទៅតាមអំពើចិត្តទេអាហ្នឹងហើយអាហ្នឹងដូចជាយូរដូចចិនហ្នឹងនៅស្រុកថៃវាហ៊ានធ្វើទេមិនហ៊ានទេណាប៉ូលីសគេតឹងរឹងប៉ុណ្ណាគេគ្រប់ច្បាប់ប៉ុណ្ណាអាហ្នឹងដោយសារអីដោយសារប្រទេសគេមានទោះបីអ្នកដឹកនាំគេអាក្រក់ប៉ុណ្ណាទីទួច្រើនប៉ុន្តែអ្នកដឹកនាំគេមានអនុវត្តគេចេះឲ្យគោរពច្បាប់ប្រទេសគេអត់មានឲ្យជនជាតិដទៃមកធ្វើតាមអំពើចិត្ត
ទោះគេមានបញ្ហាជាមួយកូនចៅគេនេះមែនប៉ុន្តែផ្ទៃក្នុងគេប៉ុន្តែដូចជាយួរដូចជាចិនអត់មានអំណាចមកចូលមកប្រទេសគេធ្វើតាមអំពើចិត្តទេចុះស្រុកខ្មែរវិញអាកន្លែងហ្នឹងស្រុកខ្មែរយើងវិញអ្នកដឹកនាំវាមានបញ្ហាជាមួយយើងជនជាតិខ្មែរទៅហើយហើយចុះនៅជនជាតិដទៃដូចជាយួរហើយនឹងចិននេះមកគ្រប់គ្រងពេញប្រទេសខ្មែរនេះអាកន្លែងហ្នឹងយើងអត់មានអំណាចទៅវាជានាយករដ្ឋមន្ត្រីអត់មានអំណាចឲ្យអំណាចទៅលើគេទាំងអស់ហើយខ្លួនឯងដូចជាអាចអញ្ចឹងហ្នឹងឯងយួនមកជាវាមកជាយើងអាហ្នឹងហើយហើយអញ្ចឹងយួនមានដែរខ្លាចទេសំបីតែចិនណាវាឆ្លោះជាមួយយើងឯខ្លាំងឯងចូលមកឯចូលមកឯចូលខ្លាំងអីណែចិនណែហ្នឹងចិនឯយួនឯខ្លាំងអីដូចម៉ែវាជាយើងអញ្ចឹងទៀតវាជាយើងសិតតាពាកយួនណាជាយើងសិតដូចម៉ែអញ្ចឹងជាយើងអ្នកខ្លះខ្មែរខ្លះគាត់ចេះវាជាយើងឯងវាធ្វើនិយាយល្អពួកយួនអាក្រក់ណាឃើញទេអាហ្នឹងហើយយ៉ាងអីវាមានខ្លាចអីហើយចង់ម៉េចហើយស្អីអាហើយហើយដោយពួកអាក្មេងក្មេងវាយកលុយខ្មែរទៅដុតវាថាម៉ែពួកអាក្មែងអត់ណាអ្នកដុតលុយហើយវានៅប្រទេសយើងហើយវាដុតលុយយើងទៀតអត់មានខែណាមួយទៅចាប់វាដាក់គុកសោះហេអត់ឃើញសាក់យើងធ្វើចឹងមើលសាក់យើងធ្វើតែលុយយួនសាក់យើងនេះខ្លាំងមើលយើងជាប់គុកដល់ពេលយួនយួនដុតលុយខ្មែរយួនមើលងាយពូជខ្មែរសាសខ្មែរយួនឌីលខ្មែរអត់មានខែអាប៉ូលីសណាមួយចេញទៅទេអត់មានឃើញអត់មានឃើញអាហ្នឹងហើយដែលធ្វើអាចណុចហ្នឹងដែលធ្វើឲ្យយួនអស់ហ្នឹងវាមើងងាយខ្មែរវាមិនឲ្យតម្លៃយើងជាកូនខ្មែរនិយាយជំនឿខ្មែរវានៅស្រុកយើងឃើញវាតាមអំពើចិត្តវាចង់ធ្វើស្អីក៏បានដែរណាខ្លាំងសាយយើងជ្រុំហើយខ្លាំងអីងប់វាយគ្នាហើយមើលតើអាពលីអស់ហ្នឹងជួយណាគេអាពលីអស់ហ្នឹងវាមិនជួយយើងជាខ្មែរទេណាគ្រប់ច្បាប់គ្រប់ច្បាប់ដល់ពេលពួកយួនមានគ្រប់ច្បាប់ទេហឹមមានអាចលិះទៅទៅចឹងទៅអត់ហ្នឹងបញ្ហាចេញនេះចឹងអត់អីអង្គុយចេញអត់សុខធម្មតាអត់អីដល់ពេលយើងឌីយើងសិនហេពួកឯងខ្លាំងណាស់អត់មានចេះគ្រប់ច្បាប់ទេពួកឯងណែដល់ពេលអាពួកសត្វយួនអត់មានវាឆ្លើយចឹងអត់មានឆ្លើយតែឯងខ្លាំងអត់មានវាមានតែគ្រប់ដូចក្តិតអាចវាចឹងហ្នឹងអាហ្នឹងហើយដល់ពេលយើងខ្មែរវាឌីលយើងតែឯងខ្លាំងម៉ែហើយជាបានចូលសល់ពួកឯងនេះអាដល់ឯងណែវាឌីលខ្មែរសិនចឹងណាហ្នឹងការបាត់ដល់ពេលពួកយួនវានិយាយឡើងសាបសាបវានិយាយអូវាសិតប្រិចនៅសិតសាបសាបសិតតែញ័រដៃអស់ហើយអានឹងហើយតើយើងមានអារម្មណ៍ឈឺទេយើងជាកូនខ្មែរយើងជាកូនខ្មែរយើងមានអារម្មណ៍យ៉ាងម៉េចដែរតែអ្នកដឹកនាំមួយរូបដឹកនាំប្រទេសខ្លួនឯងឲ្យជនជាតិដទៃមកមានអំណាចនៅប្រទេសខ្លួនឯងធ្វើតាមអំពើចិត្តហាធ្វើតាមអំពើចិត្តនេះយើងចាប់ទៅយើងជាកូនខ្មែរអាចយើងចង់បានទេអឺយើងចង់បានបែបហ្នឹងហ៎យើងអត់ចង់បានទេសំបីតែពួកវាយួននេះបើមានពួកវាយួនបើទៅធ្វើអញ្ចឹងដូចប្រទេសវាតើវាចង់បានវាក៏មិនចង់បានដូចយើងដែរតើយើងក៏មិនចង់បានដែរយើងជាម្ចាស់ទឹកដីអាហ្នឹងដែរអ្នកគ្រូបង្ហាញថាពួកយើងជាម្ចាស់ទឹកដីជាម្ចាស់ផ្ទះយើងអត់ឲ្យជនជាតិដទៃមកមានអំណាចប្រទេសយើងទេបើនេះឯងរស់នៅស្រួលចេះគោរពច្បាប់ប្រពៃណីខ្មែរចេះគោរពច្បាប់ប្រវត្តិសាស្ត្រខ្មែរចេះគោរពច្បាប់ខ្មែរមិនលោភលន់របស់ខ្មែរអានឹងដូចតែអ្នកឯងរស់នៅស្រុកគេអានឹងអត់បញ្ហាទេប្រទេសណាក៏ត្រូវតែមានដែរជនជាតិផ្សេងយើងអត់នេះបានទេប៉ុន្តែឲ្យគោរពច្បាប់មិនចូលមកតាមអំពើចិត្តជនអន្តរវេមកមានអំណាចដូចស្រុកយើងទេអានឹងហើយអានឹងគឺដោយសារអាខ្វាក់បើវាមិនបើកដៃឲ្យពួកអស់ហ្នឹងក៏គ្មានពួកយួនចិនណាមានអំណាចនៅស្រុកខ្មែរដែរឥឡូវយើងមើលយួនចិនណាប្រាប់ទៅបើវាបុកខ្មែរវាឆ្លោះជាមួយខ្មែរអូមើលមុខវាហេវាសឹកយកដៃចោលហេកុំខ្លាំងពេកកុំខ្លាំងពេកយីហើយយើងជាខ្មែរដូចជាបាក់ដីអញ្ចឹងយើងឈឺចាប់ទេតែពួកវាយកដៃមកចោលយើងកប់កប់អញ្ចឹងហ៎ចូលយើងកុំខ្លាំងកុំខ្លាំងអានឹងដោយសារស្អីដោយសារអាប្រទេសរាល់ថ្ងៃវាមានអាអ្នកដឹកនាំវាភ្លើអញ្ចឹងវាឲ្យជនជាតិដទៃមកមើងងាយយើងជាជនជាតិខ្មែរនេះ
យើងជាកូនខ្មែរហ៎យើងឈឺចាក់ទេដូចជាយើងទៅរស់នៅស្រុកគេដូចប្អូនប្អូនទៅរស់នៅស្រុកថៃប្អូនប្អូនទៅរស់នៅស្រុកកូរ៉េធ្វើការចំណាក់ស្រុកកូរ៉េស្រុកថៃគ្រប់ប្រទេសប្អូនក៏គ្រប់ច្បាប់គេដែរសំបីទៅតកែស្ដីយើងយើងមិនហ៊ាននេះផងឃើញទេគេវាយយើងគេអីយើងគេមិនពេញចិត្តយើងគេបោះខោអាវយើងចោលហ៎អាហ្នឹងយើងឈឺចាប់អត់ហើយយើងហ៊ានទៅតទេតតតាំងដូចជាជនជាតិយួនជនជាតិចិននេះនៅស្រុកយើងមកធ្វើបាបយើងអញ្ចឹងយើងនៅស្រុកគេយើងគោរពច្បាប់គេមិនខ្លះយើងគោរពច្បាប់គេមិនខ្លះយើងធ្វើការឲ្យគេម៉ោងមកពួកគេឲ្យយើងទៅចូលម៉ោង8ម៉ោង8មិនទាន់ទេយើងទៅមុនម៉ោង8ទៀតម៉ោង7កន្លះយើងទៅដល់កន្លែងចាំធ្វើការណាធ្វើការខុសតិចតួចអីតិចតួចគេថាយើងមិនខ្លះឥឡូវយើងមើលមើលហើយចូលប្រទេសយើងវិញយើងមានអំណាចទៅហ៊ានថាឲ្យយួននឹងចិនទេបើយើងសាកអីយើងមិនជាប់គុកវានោះអត់មានជាប់គុកទេទោះវាខុសក៏វាអត់ជាប់គុកទោះវាត្រូវក៏វាអត់ជាប់គុកអាហ្នឹងគឺជាការពិតគឺវាអត់មានកន្លែងជាប់គុកគឺគុកពួកយើងជំនួសវាទៅចូលគុកហេតុអ្វីបានអ្នកគ្រូប្រាប់ថាពួកយើងជំនួសវាទៅចូលគុកព្រោះរាល់ថ្ងៃយើងមើលយើងមិនជំនួសវាទៅចូលគុកហ៎វាមានបញ្ហាអីទាំងអស់វាមិនឯងជាប់គុកវាមិនឯងស៊ីបាយគុកទេភាកតិចណាយើងនឹងទេដូចអ្នកស្នេហាជាតិដោយអ្នកដែលឈឺចាប់នឹងយួនចូលពេញស្រុកខ្មែរយើងតវ៉ាដីធ្លីយើងចូលគុកជំនួសវាស៊ីបាយគុកយើងដេកក្នុងគុកទៀតយើងអស់ផ្ទះហើយវាយកដីយើងនៅហើយវាយកដីយើងនៅហើយវាយកគ្រប់កន្លែងហើយយើងទៅដេកគុកជំនួសវាអាហ្នឹងនឹងហើយអាកន្លែងហ្នឹងហើយដែលអ្នកគ្រូប្រើពាក្យហ្នឹងឲ្យបងប្អូនជាពិសេសយុវវ័យទាំងអស់គ្នារីកគិតថាហេតុអ្វីបានអ្នកគ្រូប្រើពាក្យហ្នឹងយើងទៅចូលគុកជំនួសវារាល់ថ្ងៃហ្នឹងយើងចូលគុកជំនួសវារាល់ថ្ងៃហ្នឹងវានៅផ្ទះយើងវានៅជំនួសយើងយើងអត់មានផ្ទះទេយើងដេកតាមចាំខ្លះវានៅផ្ទះយើងជំនួសយើងអាហ្នឹងវាយកដីធ្លីយើងអាហ្នឹងហើយកន្លែងហ្នឹងដោយសារស្អីដោយសារអាមន្ត្រីរាជការអនុយុរដ្ឋមន្ត្រីរាល់ថ្ងៃហ្នឹងវាគ្រប់គ្រងស្អីខ្លះវាឲ្យអីខ្លះដល់យូរយូរទៅកូនខ្មែរអស់ផ្ទះនៅអត់មានដីនៅមានអីទៀតយូរមិននៅជំនួសអស់ហើយហ្នឹងជំនួសអស់លែងយើងទៅនៅក្នុងគុកជំនួសវាយើងតាមពុតវាពួកវាសិតតែពួកអជនតាវាត្រូវចូលគុកហើយវាក្បត់ជាតិវាធ្វើបាបប្រទេសយើងវាពុកអលួយប៉ុន្តែយើងទៅនៅក្នុងគុកជំនួសវាវាអត់មាននៅក្នុងគុកទេវាដេកអូតែនវាមានអូតែនវាដេកផ្ទះយើងវាយកដីយើងធ្វើស្រែយើងជាកូនខ្មែរយើងឈឺទេហ៎បងប្អូនអាហ្នឹងអាហ្នឹងនេះអ្នកគ្រូចង់ប្រយោលចង់បង្ហាញទៅដល់យុវវ័យឲ្យមានការយល់ដឹងឲ្យបានច្រើនពីចំណុចអន់នឹងហើយបានកូនខ្មែរមួយចំនួនគាត់ទេមកគាត់យំផងអីផងគាត់ឲ្យអ្នកគ្រូនិយាយទៀតបន្តអ្នកគ្រូខ្ញុំអត់ចង់នេះទេខ្ញុំចង់ស្ដាប់អ្នកគ្រូណាពិបាកណាអ្នកគ្រូខ្ញុំទ្រាំលែងបានហើយខ្ញុំមិនចង់ចូលឆ្នាំអីទេអ្នកខ្លះអាហ្នឹងហើយអ្នកគ្រូលើអញ្ចឹងក៏វាទ្រាំបានដូចគ្នាដែរព្រោះយើងជាកូនខ្មែរពេលដែលយើងលើទៅវាចុកចាប់វាចុកចាប់ខ្លាំងណាស់ពេលដែលជួនមានអំណាចចូលរាល់ថ្ងៃយើងមើលទៅចូលឆ្នាំអីនឹងឃើញទេស្មារតីពួកនឹងនេះពួកនឹងវាចូលមកបំភុំបង្ខំពេញនឹងវាធ្វើស្រីខូចពេញនឹងយប់ឡើងវាឡើងធ្វើស្រីខូចចឹងទៅវាអីចឹងទៅវាខូចណាប្របីនេះស្រុកយើងវាមិនបាយខ្សាច់មិនរាល់ថ្ងៃនេះគេមើលងាយប្រទេសយើងប៉ុណ្ណាដោយសារស្អីដោយសារពួកនឹងអឺដោយសារពួកអស់នឹងតាមអំពើចិត្តប្រទេសយើងមានស្អីទៀតរាល់ថ្ងៃយើងមានស្អីកន្លែងណាមួយដែលល្អវាអត់មានបើពួកអស់នឹងវាបាក់ដៃឲ្យយូរទាំងអស់ហើយបើគប់កន្លែងហ្នឹងអាហ្នឹងហើយយើងជាកូនខ្មែរដូចអ្នកគ្រូប្រាប់ចឹងយើងជាកូនខ្មែរយើងអត់មានសិទ្ធិទេយើងមានតែសិទ្ធិចូលគុកជាប់គុកស៊ីបាយគុកតែប៉ុណ្ណឹងហេអ្នកគ្រូនិយាយត្រូវទេបើត្រូវលើកមេដៃយើងជាកូនខ្មែរយើងអត់មានសិទ្ធិមានអំណាចធ្វើអីតាមអំពើចិត្តប្រទេសខ្លួនឯងទេប៉ុន្តែយើងមានសិទ្ធិចូលគុកជំនួសវាយើងមានសិទ្ធិស៊ីបាយគុកដេកគុកជំនួសអាអ្នកពុកអលួយរាល់ថ្ងៃនេះ
អាហ្នឹងដល់ពេលអាអ្នកពួកលួយហ្នឹងវាដៃចូលទេអាយើងល្អនេះយើងចូលគុកជំនួសវាអាហ្នឹងហើយដែលអ្នកគ្រូបង្ហាញផ្លូវហើយយកទៅរិះគិតពិចារណាទាំងអស់គ្នា